បងប្អូនបុកល្ហុងនេះហើយខ្ញុំលាយបង្គាមួយមួយអូយមានកូនស្វាមួយមានកូនប្រុសធំមួយអង្គុយចាំដាក់ចានពីក្រោយនេះជួយចិត្តណាកូនខ្ញុំមកប្រុសធំមកជួយចិត្តដាក់ចិត្តបុកល្ហុងចិត្តហូបខ្មែរឥឡូវគាត់កៅឆាយមុនគេញ៉ាំមើលឆ្ងាញ់អត់ហើយភ្លក់មួយសែន good